Hello សួស្តីសួស្តីពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាស្គាល់ផ្លែមិញអត់ហើយដឹងអត់ទាយមើលថាផ្លែមិញហ្នឹងណានៅក្នុងខេត្តណាថ្ងៃនេះគឺអេណានិងតៃតៃនឹងទៅលេងចំការកងចំការចន្ទី នេះនេះមកផ្លែនេះណាណា តោះតោះឥឡូវចូលដល់វីដេអូទាំងស្រុងអំពីទស្សនភាពតាមផ្លូវនិងនៅក្នុងចំការរបស់កងអេណានិងតៃតៃវីដេអូនេះគឺតភាគពីវីដេអូទៅកឋិនថ្ងៃមុនអញ្ចឹងហើយចេញពីកឋិនក៏បន្តដំណើរឆ្ពោះទៅរកចំការរបស់ប៉ាដើម្បីសម្រាកនៅក្នុងមួយយប់ចំការចន្ទីរបស់កងអេណានិងតៃតៃហ្នឹងគឺនៅហួសប្រាសាទព្រៃគុកទៅមុខទៀតបងប្អូនឆ្ងាយបន្តិចទៅខាងស្រុកសណ្ដានប៉ុន្តែអត់ទៅដល់ទីរួមស្រុកសណ្ដានទេ នៅជើងភ្នំរៀងនៅហួសពីភ្នំរៀងបន្តិចដោយសារខាងនេះគឺសម្បូរទឹកភ្លៀងអញ្ចឹងហើយតាមផ្លូវមានសភាពសើមនិងមានទឹកលិចតាមវាលស្រែអីជាដើមនេះគឺជាទស្សនភាពនៅពីមុខផ្ទះនៅឯចំការរបស់កងតៃតៃនិងឯណានឹងឯងគាត់នៅតែពីអ្នកតាយាយទេបងប្អូនជាមួយនឹងមាន់ទានិងឆ្កែរបស់គាត់ពេលណារួចចំការអីចឹងទៅគាត់ក៏ទៅផ្ទះនៅស្រុកចំការលើមិនសូវជាបានទៅផ្ទះនៅស្រុកហ្នឹងទេដោយសារគាត់បបៅកូនចន្ទីលក់ឲ្យគាត់ចិញ្ចឹមមាន់ចិញ្ចឹមទាអញ្ចឹងហើយផ្ទះនៅចំការលើហ្នឹងទុកចោលអត់មានអ្នកនៅទេដោយសារកូនកូនហ្នឹងមកបំពេញអស់លេងហ្មងនេះជាកូនចន្ទីដែលកង់របស់ឯណាហ្នឹងបបៅលក់បងប្អូនអ្នកស្រុកគាត់ចូលចិត្តដាំចន្ទីដោយសារតែសន្តានដីនៅទីនោះអំណោយផលទៅលើដំណាំចន្ទីកៅស៊ូដំឡូងអីជាដើមប៉ុន្តែក៏អាចដាំដំណាំអីផ្សេងទៀតបានដែរមិនគ្រាន់តែថាសបោជាងគេហ្នឹងគឺចន្ទីហ្នឹងឯងនេះចំការរបស់ខ្ញុំមកសបោអាដើមលាយគ្នាអញ្ចឹងហ៎បងប្អូនដឹងអត់នេះក្រូចរបស់គាត់ណាមួយដើមមានដល់តែពីរប្រភេទមួយខាងជាក្រូចថ្លុងហើយមួយខាងទៀតជាក្រូចប្រភេទតូចៗបែបនេះខ្ញុំភ្លេចឈ្មោះបាត់ហើយអាហ្នឹងស្រដៀងទៅនឹងក្រូចខ្វិចដែរប៉ុន្តែវាទុំទៅពណ៌ខៀវវាអត់មានពណ៌លឿងដូចក្រូចខ្វិចទេ So លយបងប្អូន nice. ប៉ារបស់ខ្ញុំមកចូលចិត្តធ្វើអញ្ចឹងអាសូម្បីតែស្វាយក៏អញ្ចឹងដែរស្វាយមួយដើមគាត់បបៅបាន2 3 4 5មុខស្វាយឯណោះក្នុងស្វាយមួយដើមហ្នឹងមានស្វាយប៉មមានស្វាយចិនមានស្វាយផ្ទះលេខ2ហើយក៏មានស្វាយដោះកបីមានដោះកមុំអីចឹងទៅមានខ្ទិះមានអីចឹងប៉ុន្តែដំណាំទាំងអស់ហ្នឹងគាត់គ្រាន់តែដាំឲ្យតែមានមានមួយមុខ2 3ដើម4 5ដើមគ្រាន់កូនចៅទៅគ្រាន់បេះហូបអីតែប៉ុណ្្នឹងទេដំណាំដែលច្រើនជាងគេនៅក្នុងដីរបស់គាត់ហ្នឹងគឺចន្ទីគាត់ក៏មានចិញ្ចឹមមាន់ចិញ្ចឹមទាខ្លះដែរបងប្អូនឲ្យតែខ្ញុំទៅគឺថាចេះខ្វះតែមាន់កាប់មាន់ញ៉ាំទៅ3 4ថ្ងៃអីមាន់អស់ចង់30ក្បាលអីណោះ Oh អាញ៉ាំនៅចំការមិន my គ្រប់គ្រាន់ហើយនៅ God. ឆ្លៀតដកយកមកផ្ទះទៀតចង្ការដកអាធ្វើហើយចង្ការដកអារស់ស្រាប់ដូចទៅលើកនេះអញ្ចឹងទាំងនេះជាកូនចន្ទីដែលដាក់ត្រៀមលក់បបៅរួចរាល់អស់ហើយប៉ាខ្ញុំនៅតែពីអ្នកតាយាយទេអញ្ចឹងគាត់អត់សុខគាត់រកឆ្កែមកពីក្បាលមកចិញ្ចឹមហើយឆ្កែមួយនឹងចេះហើយចេះនេះវាចេះឡើងជាងរឹងខ្លួនឯងពេលប៉ាម៉ាក់ខ្ញុំប្រាប់ថាហើយឡើងជាងរឹងតែកុំរត់តាមទៅមកទៅមកអញ្ចឹងដេកស្ងៀមស្រាប់តែគេឡើងខ្លួនឯងអញ្ចឹងហ្មងបងប្អូន លាក់ជើងផាត់លាក់គូលើអីយ៉ា អាយកតាយកវាយកតាយកយកអើ អឺចាំបាច្បាស់គេគេជប់ឲ្យលើឆ្កែទៀតឆ្កែទិញនំហ៎ធ្លាក់ឡាពីល កូនកូនខ្ញុំឲ្យតែបានទៅចំការចង់មកផ្ទះវិញទេសប្បាយខ្លាំងណាស់ឥឡូវនេះតោងកតុយកង់ទាទៅលេងទឹកអូហើយទឹកអូហ្នឹងខែវាសាអញ្ចឹងទៅទឹកច្រើនមែនតើដំបូងហេតុងថាទៅដល់ដល់ពេលប្អូនចេញទៅណាទៅមកទៅតំណងគេទៅដែរ ឥឡូវនេះដល់វេនម៉ាក់ម៉ាក់និងអ៊ីអ៊ីចេញដំណើរទៅតាមក្រោយហើយផ្លូវហ្នឹងរៀងបែកផុងបន្តិចនៅខាងស្ដាំដៃហ្នឹងគឺជាចំការរបស់ប៉ាខ្ញុំនៅជាប់នឹងផ្លូវធំហ្នឹងបងប្អូនជិះរហូតទៅមុខបន្តិចទៅបានដល់ចំការអ្នកផ្សេងចំការទល់មុខប៉ាខ្ញុំនេះក៏ធំដែរចំការល្អល្អមែនតើដំណាំចន្ទីទឹកតែលាស់ថ្មីថ្មីដាំសាក្រោយនេះទេហើយផ្ទះគេនេះគឺជាផ្ទះកើរបស់ខ្ញុំបន្ទាប់មកនេះគឺជាកន្លែងទីតាំងគេទិញចន្ទីនិងទិញដំឡូងអីហើយនេះគឺជាផ្ទះអ្នកលក់ចាប់ហួយនៅក្នុងតំបន់នៅក្នុងភូមិនឹងឯងបន្ទាប់មកក៏មានផ្ទះតូចតូចៗបន្តទៀតមានផ្ទះអ្នកមានមានផ្ទះអ្នកធម្មតាអីចឹងណាបងប្អូនជិះមករៀងឆ្ងាយបន្តិចមកទៅដល់កន្លែងទឹកអូហ្នឹងកន្លែងអូហ្នឹងមានទឹកហូរពីមុនមកថ្លាតែដល់ថ្ងៃនេះពេលយប់ដែលខ្ញុំទៅហ្នឹងមេឃភ្លៀងខ្លាំងពេកហ៎ភ្លៀងភ្លៀងយកតែមែនតែនដល់ឥឡូវទឹកអូហ្នឹងឡើងល្អក់និយាយគ្នាពេលចេញមកហ្នឹងថាគ្រាន់តែមកលេងទេមកមើលហើយមកគប់ដុំថ្មលេងអីអញ្ចឹងប៉ុន្តែពេលមកដល់នេះ បាត់ដល់ ទា ទេ ដល់ បាត់ ហើយ ដល់ ដល់អីណាម្នាក់ម្នាក់ ដែរ ពិសេសអែណាហ្នឹងជ្រួលជ្រើមជាងគេជាងឯងចង់លេងទឹកចង់ហែលទឹកអ៊ុតតែខ្លួនឯងហ្នឹងចេះហែលទឹកដូចអាសត្វនេះហែលទឹកអត់លិចទេឥឡូវមូជើងខោចូលទៅមានអីប្លង់ អើឆៅពេក នឹងសិតតអ្នកជើងខ្លាំងអួតថាចុះទឹកអត់លិចហ្នឹងដល់ពេលដាក់ទៅមានអីលិចដល់ជើងខ្លះចំពោះជើងកាប់មុខទៀតបានលេងប៉ុណ្ណឹងទៅហៅទៅផ្ទះអត់ចង់ទៅទៅនៅលោតចុះលោតឡើងពីអ្នកបងប្អូនគេហ្នឹងដបងដបងហ្នឹងលេងតែធំជើងឯងដល់យូរយូរអាណាចាប់ផ្ដើមអង្គុយអង្គុយចុះអង្គុយឡើងអង្គុយងើបអង្គុយក្រោកនឹងប្លំប្លង់ចង់ហែទឹកបើបងនេះវិញបានត្រឹមលោតលោតទេគ្នាយ៉ាងខ្លាចទឹកជាងគេជើងឯងបើហែតង់វិញមិនសូវជ្រួលជ្រើមទេដោយសារធំហើយអញ្ចឹងគាត់ចេះទប់អារម្មណ៍ជ្រួលជ្រើមតែក្មេងៗហ្នឹងឯងនេះ អឺ ឡើយនេះកងកំពុងតែអង្គុយហើយទៅផ្ទះហើយអត់ចង់ទៅផ្ទះណា នេះនេះមកផ្លែនេះណាណា ហើយលេងលេងហើយមិនចង់ទៅផ្ទះវិញអញ្ចឹងណាបាទមិនចង់ហៅមកហ្នឹងឥឡូវកងកំពុងតែប្រឡប់ងាកភ្លេចខ្លួនចូលទៀតបាទលួងលេចលួងកើតភ្លេចមើលចាឥឡូវចាចោះទឹកឲ្យក្រាបលេងហែទឹកអីណាបានសម្រាប់របស់វាបាត់ទៅនេះកញ្ញាក្រាបលូនក្រាបលូនគេអួតថាគេចេះហែទឹកហ្នឹងដំបងឡាហេតុងខ្លាចបាត់ប្អូនណោះហេតុងខំតែឈរអមដល់ទៅពេលត្រាំទឹកយូរពេកហៅព្រមឡើងគេនាំគ្នារត់ចោលអស់ដល់ទៅពេលឃើញគេប្រឆេះម៉ូតូចេញទៅបានធ្វើឯងណាទៅដែរទៅដែរសម្រាប់ឈ្មោះឥឡូវបានទៅហើយចេញដំណើរទៅរកញ៉ាំបបរពេលព្រឹកមកនេះគឺមកទាំងព្រលឹមហ្មងអត់តបានញ៉ាំអីពេលព្រឹកណាជីកាត់ចំការរបស់មីងមីងហៅចូលយកផ្លែអនងឡើងមកកងកន្លែងទៅចូលយកផ្លែអនងជាប់មាត់ផ្លែព្រោកឡើយកាត់កាត់តែថាអូយូរអូនទៅមុនហើយមានណារត់ឡើងបវាយណានហើយឡើងជិតដល់ចការកងវិញឥឡូវនេះមកដល់វិញហើយងូតទឹកសម្អាតខ្លួនរួចហើយញ៉ាំបបរមាន់បបរមាន់នេះម៉ាក់យាយនៅផ្ទះគាត់ក្រោកឡើងគាត់ធ្វើបបរមាន់ញ៉ាំទៅមើលមុខអេណាវិញជូរហួញហ្មងឮតែថាទៅផ្ទះវិញញ៉ាំបបរហើយក្រោយពេលញ៉ាំបបររួចរាល់អស់ហើយហ្នឹងកងថាចង់ញ៉ាំតាពាំងអត់បើចង់ញ៉ាំទៅកាត់តាពាំងញ៉ាំ Okay. បានឮចឹងចឹងផងខ្ញុំណែសប្បាយអសឹងអីហ្នឹងអាបានមកថតទស្សនភាពហ្នឹងចំការប៉ារបស់ខ្ញុំកន្លែងហ្នឹងគឺមានទឹកហូរច្រោះពីលើមកអញ្ចឹងហើយគាត់ថាត្រូវដាំតាពាំងចំកន្លែងហ្នឹងហើយដើម្បីឲ្យវាជួយទប់ទឹកកុំឲ្យហូរច្រោះដីទៅក្រោមក្នុងចំការខាងក្រោយរបស់គាត់ហ្នឹងដាំតាំងពីតាពាំងដូងល្ហុងក្រូចគឺដាំហ្មងតិចហ្មងតិចកន្លែងខ្លះកន្លែងណាដែលមានទឹកហូរអត់ឈប់អញ្ចឹងទៅគាត់ដាំដូងទៅព្រោះថាដូងត្រូវការទឹកច្រើនណោះគ្រាន់បេះលក់បេះស្លបេះញ៉ាំអីអញ្ចឹងដែរ យោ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  ជិះម៉ូតូហួសមកមុខទៀតហ្នឹងប៉ាប្រាប់ថាទៅដល់កន្លែងតាពាំងមកគុំទៀតណាច្រើនមែនតើឥឡូវនេះមកដល់មែនបងប្អូនហើយមើលនេះតាពាំងឡើងស្អិចកាសហ្មងប៉ាគាត់ថាតាពាំងហ្នឹងណាតែយើងកាប់វាច្រើនវាដុះមកកាន់តែច្រើនដោយសារតែគុំនេះគាត់កាប់ចោលអស់ច្រើនមែនតើគាត់អត់ចង់ទុកវាទេដល់ហើយវាដុះតាពាំងមកឡើងស្អិចកាសអញ្ចឹងរហូតហ្មងគាត់កាប់លក់ក៏លក់មិនអស់ដែរបងប្អូនពេលដែលខ្ញុំទៅហ្នឹងបានឡើងមួយថងធំប្រាប់ថាចាំមើលដល់បានចង់មកបេមកគុំហ្នឹងមែនបានឡើងចង់កន្លះបេរបស់គាត់មែនណាប៉ុន្តែដោយសារតែប៉ាកាប់ចោលខ្លះធំធំរៀងខ្ពស់បន្តិចហើយហ្នឹងរៀងតូចខ្លាំងពេកហ្នឹងអត់យកទេបើនិយាយទៅអាណិតប៉ាម៉ាក់ខ្ញុំមកបងប្អូននៅតែពីរអ្នកតាយាយម៉ងម៉ងកូនចៅគេធំធំនាំគ្នាមករៀនមកធ្វើការរស់នៅនៅពេញអស់អាលីងពីមុនគាត់អាសាទៅចការលើណាគាត់ទៅប្រមូលផលចន្ទីនៅកំពង់ធំហ្នឹងតែពេលដែលចន្ទីបានផលឬត្រូវបាញ់ថ្នាំអីទេតែឥឡូវនេះគឺទៅនៅនឹងរហូតហ្មងទុកផ្ទះនៅចការលើចោលមានអ្នកនៅសោះដោយសារតែគាត់ថាបើសិនជាចាំតែប្រមូលផលចន្ទីមួយមុខគឺចាយអត់គ្រប់គ្រាន់ហើយណាមួយគាត់ជាអ្នកចំការអញ្ចឹងគាត់អត់ចេះតនេបងប្អូនអញ្ចឹងគាត់ក៏ឆ្លៀតបបៅកូនចន្ទីលក់អញ្ចឹងមាន់អញ្ចឹងទាគ្រាន់ចែកកូនចែកចៅជីមកមុខថាមកផ្ទះហើយឥឡូវជីកាត់ដើមក្រូចនេះឃើញផ្លែច្រើនមែនតើក៏ឈប់បេះមកបន្តិចមកប៉ាថាស្ដាយយកទៅពួកមកយកទៅពួកមកបេះខាងលើទុំល្អ មកខាងលើមានទុំផ្លែប៉ុន្មានគ្រាប់ បើបេះសរោវិញណាម្ដាមហ្នឹងបានក្រែដែរហ្នឹងប៉ុន្តែអត់មានតពួកហើយណាមួយបញ្ញាប់ទៅបំពេញវើញបញ្ញាប់បញ្ញាប់ឥឡូវហ្នឹងបេះបានប្រហែលជាមួយថងតូចទេចេញដំណើរទៅហើយប៉ាហ្នឹងគាត់បានម៉ូតូកាចាស់ហ្នឹងមួយជិះពេញឆ្កាតម្រងឆ្កាហ្នឹងវារៀងធំដែរឆ្កាប្រហែលជា10ហាត់ពី10ហាត់ដែរណាបងប្អូនអញ្ចឹងដើរហត់ណាស់ពីកន្លែងមួយទៅកន្លែងមួយតទៅប្រើម៉ូតូហ្នឹងឯងហើយម៉ូតូល្អក៏យើងអាចជិះក្នុងឆ្កាបានដែរពេលនេះរៀបចំប្រម៉ែប្រមូលឲ្យបានដាក់ឡានហើយម៉ាក់ចាប់មន់រស់ឲ្យឡើងចង់30មន់ដាក់ឡើងមកត្រង់ហ្មងទៅជួបគាត់សានេះបញ្ញាបញ្ញាអត់មានអីផ្ញើគាត់ទេតែដល់ពេលមកវិញពេញឡានបើចាំរួចហើយឥឡូវនេះត្រឡប់ទៅពេញវិញហើយបងប្អូនជួយ Subscribe YouTube Channel ឲ្យខ្ញុំអ្នកមួយផងបាយបាយជម្រាបលាជួបគ្នាវីដេអូក្រោយ។